จิมรีฟซูปกไม้บองปอนต่างอ่อนนี้ทั้งไงนี้ยำนมบองปอนต่างอ่อนนี้ตะโหติงนมบังจะเนื้อดักกองยำหมดองเนี่ยสมเหตุนมนี่ได้บองปอนไอตีดังไงทำมาทองตะไลประมาณได้บัดซึ่งจะบองปอนดังตะไลประหารชีสปรายคลังเนี่ยนมบังจะเนื้อได้ก็เทือตังปีมาบุญประกาศบองปอนหายประหารตรงระบะมองประมวยประกาศให้กอดโยมลุเปประกาศให้สมัยมาทองนี่คือต่ำไหลต่ำมาปอนรีเลยบองปอนให้เมียนบุญกรอบอ่ะมันเตรมแต่เมียนบุญกรอบนั่งกอดเมียนอ่ะตัวตัวคนไทยประมาณขอบนักนงนังเตียนนี้ต่อต่ำไหลคือทู่เหม็นเต้นมองอ่ะบ่ซั่นสิบองปอนต่างอ๋อគ្នានៅផ្ទះធំតែគ្នាពីរនាក់ឯងនឹងតែងតែមកថងនឹងញ៉ាំគ្រប់គ្រាន់ហើយបងប្អូនព្រោះថាម្នាក់ពីរគ្រាប់នោះគឺល្មមហ្មងអញ្ចឹងបើគិតទៅគឺអស់តែម្នាក់500បងប្អូនគឺធូរថ្លៃមែនទេនៅនេះគឺស្រួលញ៉ាំមែនទេហ្មងបងប្អូនខ្ញុំមិនដឹងនិយាយថាម៉េចគឺស្រួលរស់នៅខ្លាំងណាស់តោះឥឡូវនំបាញ់ចានឺយើងតែងបានហើយយើងទៅរកអ្នកជួយភ្លក់ជាមួយគ្នាណាបាននេះបាញ់ចានឺបងប្អូនអ្នកខ្លះហ្នឹងគាត់ទៅសំដាយនេះណាមកគ្រាប់ហ្នឹងតាមធម្មតាមកចានហ្នឹងគឺអស់ហើយចូលចិត្តណាស់ហើយបងឯងភ្លក់តែមើលឆ្ងាញ់ទេមិនដែរបាទមិនដែរផ្អែមពេកអត់អីទេមកគេទៅមកគេហ្នឹងតើទៅបានណាបាទឆ្ងាញ់ហ្នឹងចឹងមកបែភ្លក់ស្នូលម្ដងមកឆ្ងាញ់ហ្នឹងខ្ញុំចូលចិត្តអាគុណតិចតូចនេះក៏ណាត្រមទៅស្រុកយើងចាតូនមើលមកនេះក៏គេកាន់ទុកឯងខ្ញុំតាវកាន់ទុកហូបតាមហ្នឹងណាញ៉ាំនេះបើញ៉ាំញ៉ាំចង់របកចង់ស្នូលគេធ្វើត្រូវទៅមកណាឯងផ្អែមប៉ុណ្ណឹងហ្មងចាអរវគ្គខ្ញុំភ្លក់ហើយបងប្អូនខ្ញុំចូលចិត្តអានេះច្រើនខ្ញុំបន្ថែមទឹកនេះចូលបន្តិចមកបាទបងប្អូនឥឡូវយើងចាប់តាមភ្លក់កូនត្រីមុនមកតែខ្ញុំជក់មេក្រោយនេះនេះឥឡូវយើងចាប់តាមភ្លក់អាធំម្ដងអាមេយើងចិច្ចមកអូឡើងទៅល្មើបងប្អូនហើយនេះឡើងស្វិតហ្មងនេះខ្ញុំតែមកខាងកាន់កាមេរ៉ាមកខាងខ្ញុំបាច់វាមកនេះបាច់ទៅនឹងនេះជាប់ទៀតណានេះយើងចាប់តាមភ្លក់មកបងប្អូននិយាយដូចតាមេដល់អង្គុយមកទៀតចឹងដាក់នឹងទីហ្មងទៅញ៉ាំណាបងប្អូនអើយឡើងល្មួតឆ្ងាញ់ហ្មងទាំងធ្នូក្រៅធ្នូក្នុងឆ្ងាញ់ដូចគ្នាដាក់ទៅទីគ្នាហ្មងសុំមកទៀតនេះមកអ្នកចូលចិត្តខ្លាំងមួយម៉ាត់ណាស់ហ្នឹងតែនំនេះមួយម៉ាត់អួលណាបងប្អូនឯងសម្រាប់នំនេះខ្ញុំពីគ្រាប់ហ្នឹងគឺល្មមមកហែកថែមកូនតិចតិចទៅមកឆ្ងាញ់លើសហ្នឹងប្រហែលជាចង់ចូលលើព្រោះថាវារៀងធំធំដែរចឹងសម្រាប់វីដេអូថ្ងៃនេះគឺមានតែប៉ុណ្្នឹងទេណាបងប្អូនបើសិនជាបងប្អូនទាំងអស់គ្នាចូលចិត្តរាល់ការធ្វើវីដេអូរបស់ខ្ញុំកុំភ្លេចជួយចុច Like Share and Follow Page ខ្ញុំម្នាក់មួយផងណាខ្ញុំនឹងព្យាយាមរកអ្វីដែលថ្មីថ្មីប្លែកប្លែកសប្បាយសប្បាយនៅក្នុងភូមិចែករំលែកជូនបងប្អូនទៀតណាបាយបាយជម្រាបលា